វិធី8យ៉ាងដើម្បីដោះស្រាយបញ្ហាស្នេហាអង្ករក្លាយជាបាយអង្ករក្លាយជាបាយគឺមិនមែនជាការដាំបាយសម្រាប់បរិភោគប្រចាំថ្ងៃនោះទេប៉ុន្តែពាក្យនេះចាស់បុរាណតែងសំដៅលើស្នេហាជ្រុលខ្លួនរបស់យុវវ័យស្នេហាដំបូងដ៏ផ្អែមល្ហែមដូចទឹកឃ្មុំប៉ុន្តែប្រែជាស្នេហាទឹកខ្មេះនោះគឺតែងធ្វើឲ្យអ្នកដែលជួបប្រទះបញ្ហានេះពិបាករកផ្លូវដោះស្រាយពីព្រោះយុវវ័យជាវ័យឈាមរោមិនសូវមានគំនិតវែងឆ្ងាយភិក្ខុគូសុភាពមានវិធី8យ៉ាងដើម្បីដោះស្រាយបញ្ហានេះអង្ករក្លាយជាបាយបើបញ្ហាធ្ងន់ធ្ងរមិនអាចដោះស្រាយបានអ្នកមានបញ្ហានេះទាំងឡាយគួរពិចារណាស្វែងរកផ្លូវដោះស្រាយតាមផ្លូវចិត្តខ្លួនឯងដូចខាងក្រោម1កុំចាំបាច់ក្តៅក្រហាយស្ដាយក្រោយធ្វើអ្វីទោះបីខំយំស្រែករហូតមិនញ៉ាំបាយផឹកទឹកដេកបង្ហូរទឹកភ្នែកនិងធ្វើបាបខ្លួនឯងប៉ុណ្ណាក៏មិនត្រឡប់ដូចដើមវិញដែរគួរគិតថាទប់សោករបស់យើងប៉ុណ្ណឹងនៅមិនទាន់ដល់ទុករបស់នាងបក្តាចាដែលប្តីឪពុកម្ដាយនិងបងអូនត្រូវស្លាប់តែនាងនៅតែតស៊ូរូបបានដោយមិនអស់សង្ឃឹមក្នុងជីវិតរហូតនាងក្លាយជាមនុស្សដ៏មានតម្លៃនិងគួរឲ្យគោរព2គួរគិតថាវាមិនមែនកើតឡើងជង្គូយើងម្នាក់ទេពីព្រោះមនុស្សលើផែនដីទាំងអស់សុទ្ធតែមានរឿងនេះដែរចូលកុំយកចិត្តទុកដាក់នឹងពាក្យសើចចំអកពាក្យនិន្ទាគឺត្រូវទ្រាំលេបថ្មលេបគ្រក់លុះដល់ថ្ងៃក្រោយពាក្យទាំងនោះនឹងក្លាយជាអាសាបងចូលក៏មានគំនិតសងសឹកនិងកុំគិតខ្លីចង់សម្លាប់ខ្លួនដោយសារខ្មាស់គេគួរត្រូវគិតថាយើងអាចរកអ្នកផ្សេងមកជំនួសបានទេតាឲ្យតែនៅមានជីវិត3បើនៅរៀនត្រូវខំរៀនឡើងវិញបើរកស៊ីត្រូវខំរកស៊ីឡើងវិញនិងធ្វើអ្វីដែលនាំឲ្យសប្បាយចិត្តដូចជាដើរលេងកំសាន្តលេងកីឡាហូបនេះហូបនោះបំបត្តិទុក្ខកង្វល់4កុំរំលឹករឿងចាស់នាំសៅមងចិត្តកុំនិយាយដើមគេបង្កាច់បង្ខូចគេគេឬតាបំបែកបំបាក់គេគួរជៀសវាងគំនិតបើអញមិនបានសុខហើយអញមិនឲ្យអ្នកណាបានសុខទេព្រោះអាចនាំតែនាំទុក្ខដល់ខ្លួនវិញ5កុំគិតថាខ្លួនខូចហើយទៅលក់ខ្លួនជានារីរកស៊ីផ្លូវចិត្តដើរពីលេអាវិស័យឬដើរផឹកប្រមឹកពុកមាត់មិនកោសក់មិនកាត់មើលមុខដោយចៅប្លន់គឺត្រូវគិតប្រឹងប្រែងប្រកបរបរអាជីវកម្មដោយសុចរិតទៀងត្រង់6ព្យាយាមដេកឲ្យឆែតភ្នែកស៊ីឲ្យឆែតពោះកុំធ្វើបាបខ្លួនឯងព្យាយាមបំភ្លេចរឿងអាស្រូវមកចេញហើយត្រូវចូលទៅប្រឹក្សាយោបល់ជាមួយឪពុកម្ដាយនិងចាស់ទុំដើម្បីឲ្យលោកជួយដោះស្រាយ7កុំរំលឹកអនុស្សាវរីយ៍ល្អូនល្អូនផ្អែមល្ហែមនាំឲ្យហូរទាំងភ្នែកព្រោះវាគ្រាន់តែជារឿងអតីតកាលតែប៉ុណ្ណោះគួរតែបោះចោលរូបថតលួចចោលវត្ថុអនុស្សាវរីយ៍ឬគ្រឿងបញ្ចាំចិត្តណាដែលមិនសំខាន់កុំទុកច្រើនពេកអាចនាំឲ្យអាល័យកាត់ចិត្តមិនដាច់8សមាធិប្រមូលចិត្តប្រមូលអារម្មណ៍ឲ្យមូលមិនឲ្យរើវារើវាយអង្គុយនៅខឹងបន្ទប់ពៀនភ្នានបិទភ្នែកផ្ដោតចិត្តទៅលើខ្សោដកដង្ហើមចេញចូលនៅចុងច្រមុះតែម្យ៉ាងកុំគិតរឿងអ្វីផ្សេងទៀតវឹកហាត់មុនពេលចូលគេងរៀងរាល់ថ្ងៃយ៉ាងហោចណាស់30នាទីក្នុងមួយថ្ងៃយ៉ាប្រសិនបើអ្នកមានបញ្ហានេះទាំងឡាយគួរពិចារណាស្វែងរកផ្លូវដោះស្រាយតាមផ្លូវចិត្តខ្លួនឯងដូចខាងក្រោម។